Sau này cái này chùa mới em maintainใน Autodoc Store ngày nắng cái này nó là cái ompi อุปกรณ์มาดองใบมั้งนั่นคือคือยังมีอุปกรณ์หลัง DIY ทุกอุปกรณ์การเงินเลื่อนใบมาได้มาดองประสานมาต่างๆนี้บ้าน subscribe YouTube channel របស់ Autodoc Store ประหารจะบ้านนั่งเคยวิดีโอจะจ้างได้แอดมินบ้านรีวิวเอาให้อุปกรณ์แต่งใบนั้นคือหลัง CR308 ผมบอกระดับผมวนนั่งไปกับไพ่มวยนั่นคือแอดมินบ้านนี้ធ្វើការណែនាំតែគ្នាម្ដងមកហើយអញ្ចឹងណែនាំត្រួសអំពីឧបករណ៍ DIY ទាំងអស់ហ្នឹងហើយវាសមត្ថភាពវាគឺទៅតាមតម្លៃរបស់វាហើយតម្លៃរបស់វាហ្នឹងគឺសមរម្យមែនទែនសម្រាប់ទាំង3មុខហ្នឹងការងារសម្រាប់ជួយអ្នកបច្ចេកទេសជួយអ្នក DIY ឬក៏អ្នកប្រើប្រាស់រថយន្តខ្លងដែរបើគាត់ចង់មានឧបករណ៍ដើម្បីវិភាគរោគសញ្ញាឡានរបស់គាត់ដោយខ្លួនឯងគឺយើងមានឧបករណ៍3ទី1គឺយើងមាន Lunch អ្នកនឹងឃើញគឺឧបករណ៍ Lunch ផលិតដោយក្រុមហ៊ុន Lunch Tech ដែលជាក្រុមហ៊ុនរបស់អាមេរិកមានរោងចក្រមានទីតាំងនៅប្រទេសចិន Lunch CR3008 គឺជាឧបករណ៍ scan DIY ឧបករណ៍ scan លឿនសម្រាប់ជួយអ្នកបច្ចេកទេសយើងឬក៏អ្នកប្រើប្រាស់រថយន្តផងដែរបើគាត់ចង់មានឧបករណ៍ដើម្បីធ្វើការវិភាគសញ្ញាគឺវាមកជាមួយនឹងរូបរាងដូចនេះនៅឃើញប៊ូតុងនេះគឺអ្នកនរគ្នាអាចប្រើប្រាស់វាសម្រាប់ធ្វើការងារជាមួយនឹងពេលដែលម៉ាស៊ីនលោតឆែកនៅឃើញអាចប្រើប្រាស់វាសម្រាប់ម៉ាស៊ីនលោតឆែកធ្វើតេស្តប្រព័ន្ធ sensor ធ្វើតេស្តអាគុយហើយនិង alternator ហើយអ្នកនរគ្នាក៏អាចប្រើប្រាស់វាធ្វើការងារ scan ម៉ាស៊ីន scan ប្រអប់លេខច្រើនម៉ាកច្រើនម៉ូដែលមែនតើកុំបារម្ភគឺរថយន្តនៅលើទីផ្សារសព្វថ្ងៃគឺគេប្រើប្រព័ន្ធ OBD2 ដែលអាចអនុញ្ញាតឲ្យឧបករណ៍ scan ជាច្រើនធ្វើការវិភាគរោគសញ្ញានិងការធ្វើតេស្ត sensor មួយចំនួនអញ្ចឹងឧបករណ៍នេះគឺវាតម្លៃធូរថ្លៃមែនទែនហើយងាយស្រួលនៅឃើញពេលដែលនេះឃើញមានសញ្ញាលុតឆេកបើន័យថាវាកំពុងតែមានបញ្ហាប្រព័ន្ធបាញ់នៅទីនេះប្រព័ន្ធបញ្ចេញផ្សែងពុលនិង sensor មួយចំនួនវាខូចសិនជាអ្នកនរគ្នាមិនអើពើម៉ាស៊ីនអ្នកនរគ្នានឹងបន្តខូចរីករាលដាលទៅកន្លែងផ្សេងនិងទីតាំងច្រើនបញ្ចេញផ្សែងពុលច្រើនដោយបច្ចេកទេសអញ្ចឹងនៅពេលដែលម៉ាស៊ីនលុតឆេកដោងយើងធ្វើការយកទៅដាក់ដោយនាំយករថយន្តហ្នឹងមកជួបតាមបច្ចេកទេសមកដើម្បីពួកយើងធ្វើការ scan ឬក៏អ្នកនរគ្នាអាចមានឧបករណ៍ខ្លួនឯងគាត់ទៅដល់ចូលទៅឡានហើយអ្នកនរគ្នាអាច scan បានសម្រាប់ព័ត៌មានសម្រាប់បច្ចេកទេសបន្ថែមអ្នកនរគ្នាអាចតាក់ទងមក admin បាននៅលើ page Autodoc Store ឬក៏តែមក admin បាន Lunch CR3008 ហ្នឹងគឺវាមានសមត្ថភាពប៉ុណ្ណឹងគឺបន្តទៀតយើងមានប្រភេទ CR619 ហ្នឹងគឺមានសមត្ថភាពខ្ពស់ជាងអា3008អាពណ៌ក្រហមហ្នឹងគឺវាមកជាមួយនឹងសមត្ថភាពដូចគ្នាគឺអាច scan ម៉ាស៊ីន scan ប្រអប់លេខ scan hybrid ព័ន្ធ sensor មើលធ្វើតេស្តទិន្នន័យជាច្រើនដូចអ្នកឃើញលើវីដេអូហ្នឹងគឺអាចធ្វើតេស្តបានច្រើនអា Lunch CR619 នេះវាខ្លាំងជាងអាពណ៌ក្រហមហ្នឹងត្រង់ថាវាអាចធ្វើការងារបានជាមួយនឹងបន្ថែមលើពីម៉ាស៊ីន load check គឺរថយន្តទំនើបមួយចំនួនដែលប្រើប្រព័ន្ធហ្វ្រាំង ABS anti lock brake system ហើយនឹងពេលដែលអ្នកគ្នាមានបញ្ហាប្រព័ន្ធពងការពារសុវត្ថិភាព airbag ពេលដែលពួកវាមានបញ្ហាវា load engine warning light នៅលើ tableau អ្នកគ្នាឃើញលើវីដេអូហ្នឹង airbag និង airbag ក៏អ្នកគ្នាអាចប្រើប្រាស់វាដើម្បី scan ផងដែរអញ្ចឹងវាខ្លាំងជាងអាពណ៌ក្រហមនេះអា CR3008 ដោយសារឧបករណ៍នេះវាអាច scan ABS ហើយនឹងប្រព័ន្ធពងទៅឲ្យរថយន្តច្រើនម៉ាកច្រើនម៉ូដែលមែនតើដោយ admin បានធ្វើតែកន្លងទៅគឺប្រើប្រាស់វាសម្រាប់ scan រថយន្ត BMW Mercedes-Benz Push ក៏បានដែរនៅពេលដែលឡានហ្នឹង load ម៉ាស៊ីន check ABS ហើយនឹងពងអញ្ចឹងបន្តទៀតគឺយើងមាន Lunch 8021ហ្នឹងគឺរបស់ដែល admin ប្រើតែម្ដង admin ចូលចិត្តមែនតើដោយសារវាទូចវាងាយស្រួលប្រើវាលឿនអ្នកទាំងនេះអាចធ្វើការងារជាមួយនឹងការវិភាគរោគសញ្ញាពេលដែលម៉ាស៊ីន load check ពេលដែលបញ្ហាប្រអប់លេខឬក៏ hybrid ហើយអ្នកទាំងនេះអាចធ្វើការវាហ្នឹងដូចជាឧបករណ៍ទាំងពីរនេះចឹងគឺយកទៅ live data មើលប្រព័ន្ធប៉ារ៉ាម៉ែត្រមើល sensor មើលអីប៉ុន្តែវាមកជាមួយសមត្ថភាពដែលអាច scan ABS ហើយនឹងពងដោយអាខ្មៅនេះដែរហើយបន្ថែម5មុខងារ reset function ទៀតបន្ថែម5មុខងារ reset function គឺអ្នកនរគ្នាដូចជាឧទាហរណ៍ជាក់ស្ដែងគឺ admin អាសាធ្វើការងារផ្លាស់ប្ដូរប្រេងម៉ាស៊ីនឲ្យឡានអឺរ៉ុបដូចជា BMW គឺអាចប្រើប្រាស់វាដើម្បី reset ប្រេងពេលដែលផ្លាស់ប្ដូរប្រេងរថយន្តទំនើបសប្តាហ៍ថ្ងៃដូច BMW ជាដើមបើអ្នកនរគ្នាធ្វើការផ្លាស់ប្ដូរសារធាតុរាវប្រេងហ្វ្រាំងឬក៏ទឹក Holland ឬក៏ស្បៃប្រាំងអ្នកនរគ្នាត្រូវតែមានឧបករណ៍ដើម្បី reset វាដើម្បីធ្វើការតំណែងមួយ ECU ហើយ reset វាបានន័យថាប្រាប់ទៅ ECU ថាអ្នកនរគ្នាបានផ្លាស់ប្ដូរសារធាតុរាវដោយឧបករណ៍មួយនេះដែលវាអាចប្រើប្រាស់វាសម្រាប់អ្នកនរគ្នាអាចប្រើប្រាស់វា reset ប្រព័ន្ធប្រេងម៉ាស៊ីន reset អាគុយ reset TPMS High Pressure Motor System អ្នកនរគ្នាអាចប្រើប្រាស់វា reset ប្រព័ន្ធ Frank Electronic Parking Brake ហើយនឹង DPS Diesel Particulate Filter អញ្ចឹងអាមួយនេះគឺទូចប៉ុន្តែសមត្ថភាពវាគឺអាច scan ម៉ាស៊ីន scan ប្រអប់លេខ scan ប្រព័ន្ធ hybrid scan ABS scan ប្រព័ន្ធពងហើយបន្ថែម5មុខងារ reset function អស្ចារ្យមែនទែនហើយតម្លៃវាក៏ធូរថ្លៃផងដែរអរគុណច្រើនមែនទែនសម្រាប់ការគាំទ្រអ្នកនរគ្នាអាចជ្រើសរើសបានឧបករណ៍ទាំង3ហ្នឹងគឺមានការធានានិងការណែនាំ
យ៉ាងក្បោះក្បាយតែនៅទិញកុំបារម្ភគឺយើងធានាថាអ្នកនឹងចេះប្រើប្រាស់គ្រប់ជ្រុងជ្រោយនៃការប្រព័ន្ធប្រតិបត្តិការរបស់ឧបករណ៍ទាំងហ្នឹងហើយបានអាក្រហមនេះខ្មៅនេះបៃតងនេះសម្រាប់ព័ត៌មានលម្អិតអ្នកនេះអាចទៅលេខទូរស័ព្ទនៅលើវីដេអូមួយហ្នឹងបានអរគុណច្រើនមែនទែនឬក៏អ្នកទាំងនេះចង់មើលវីដេអូណែនាំអំពីឧបករណ៍នីមួយៗហ្នឹងអ្នកនឹងអាចចូលទៅ YouTube Channel របស់ Autodoc Store ដែលមាន link នៅក្រោមវីដេអូមួយហ្នឹងអរគុណច្រើនមែនទែនសម្រាប់ការគាំទ្រជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន